ស្រីពួកឯងមកនេះមកនេះពូខ្ញុំកូនស្រីតើខ្ញុំចិត្តតិចពួកឯងមកនេះមកសុំទោសខ្ញុំតែមួយម៉ាត់ទៅគឺចាប់គ្នាហើយពូជិះកង់ពាក់ផ្លាកលេខ1 2 3 4 5 6 7 8 9 10ខ្ញុំចង់ឲ្យគាត់មកសុំទោសខ្ញុំនៅនេះ នេះនឹងឯងក៏ប្រភើមមិនឈប់តោក្តារភ្លើងហ្នឹងកន្លែងគេជីគេដើរហ្នឹងណា ហើយលោកខ្ញុំមកជិះម៉ូតូមកឈប់នៅខាងណាលោកឯងណាជិះតាមមកបុកខ្ញុំឯងហ្នឹងអត់សុំទោសខ្ញុំទៀតមកឆោតដូចខ្ញុំទៀតណា អត់ហ្វបុកលំមិនងាប់ទៅអត់ហ្វ ចាយឆ្លើយ នេះមិនអីអ្នកនេះមិន អត់មានម៉េច មកគេហើយអត់ជួយលើកគេថាគេថាអ្នកនាងអង្គុយលើម៉ូតូសិនណា ខ្ញុំតែហៅអ្នកសារព័ត៌មានឲ្យតែហៅប៉ូលីសចាំមើលតែហៅអ្នកសារព័ត៌មានឲ្យសារឲ្យអាប៉ិនឹងខ្មាស់គេឋានទាំង3ហ្នឹងមក លើបងបងឯងប៉ូលីសមែនអូយថាម៉េចអ្នកជួយចូលប្រកបអាចខ្ញុំលេខបងសុំទោសអាឡូបងបងឯងអ្នកសារព័ត៌មានមែនអឺអ្នកដុតមែនបងឯងខ្ញុំច្រឡំដៃសុំទោស តែតែបងទៀត អាឡូបងអឺបងឯងអ្នកសារព័ត៌មានមែននៅមុខវត្តកេសាមានគេប៉ះគ្នាបងឯងមកជួយផ្សាយព័ត៌មានតិចមកហើយយកប៉ូលីសមកផងបងទាំងពួយបងឯងមកយកមកមកបងប៉ុណ្ណឹងបានទេបងអរគុណ អាឡូអាណយអាណយឯងមកនេះបន្តិចមើលយើងមានលួងឲ្យឯងដោះស្រាយឲ្យយើងពួកយើងខ្ជិលដោះស្រាយវាធុញមែនតើមាត់ញ៉ៃញ៉ៃពីពួកអស់នោះណា ណែយើងមកដល់ហើយនេះដោះស្រាយរឿងអី នោះពួកដោះស្រាយមួយយីប៉ែនោះ ចាចាំខ្ញុំដោះស្រាយឲ្យអើថប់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 ហើយតើមានរឿងស្អីមកគេ កង់បុកម៉ូតូហ្នឹងណា ហើយមិនបាច់ទៅបានជីកង់ឲ្យបំទៅតឲ្យមានរឿងគេផ្សាយព័ត៌មានហ្នឹង អើយវាឈុំតោក្តារផ្លូវហើយយើងជិះមកបុកហ្នឹងណា អើយើងបុកគេដែរមកចៃប៉ះពីឡើយណាខ្លះហ្នឹងត្រូវការលុយហ្មងចាំខ្ញុំសងនេះខ្ញុំមកត្រូវការលុយឯងខ្ញុំមកត្រូវការអ្នកបុកខ្ញុំហ្នឹងឯងមកដោះស្រាយមួយខ្ញុំខ្ញុំអត់ចង់ឲ្យអ្នកដតីមកដោះស្រាយមួយខ្ញុំទេអ្នកដតីក៏មកពាក់ព័ន្ធហើយឲ្យគាត់មកសុំទោសខ្ញុំណែខ្ញុំនេះអ្នកដោះស្រាយជំនួសគាត់ហើយឥឡូវចង់បានលុយប្រហែលខ្ញុំឲ្យទាំងអស់ និយាយថាទឹកលុយអាចទិញក្បាលខ្ញុំបានហើយគាត់រកមកខ្ញុំណាខ្ញុំដួលចិត្ត100ដុល្លារហើយហើយគាត់មកឈរស្ដីឲ្យខ្ញុំទៀតគាត់ថាអត់ខ្វល់ងាប់មិនងាប់ហើយគាត់អត់ខ្វល់ទេត្រង់តែម៉ូតូនេះស្កាត់លើខ្ញុំនេះគាត់មកជួយលើកខ្ញុំទេឆាបទៅនាំគាត់មកឲ្យមកសុំទោសខ្ញុំ ចាំ10ឆ្នាំទៀតចាយ ដែរគេឲ្យលោកឯងទៅដោះស្រាយគេទៅភ្លើនទៅ ហើយយើងទៅទេយើងខ្ជិលទុកឲ្យសើដាច់ខ្យល់ងាប់ រឹងក្បាលរត់ដាច់ថែម៉ាក់វីទៀតដាច់ថែម៉ាក់វីគាត់លុបទៅពូតបានទៅសុំទោសគេមកទៅចាប់រឿងណាជននោះគ្រោះណាជននោះគ្រោះអេជននោះគ្រោះនៅនេះនេះនេះថានៅនេះនៅនេះថាជននោះគ្រោះទៅជាញោម អូ អឺអូនថៃមិនមកគ្នាមិនដំបងណាញោមហ្នឹងក៏ជិះទៅសាបហើយសាប់តែគាត់ជិះកង់ម្ដងគាត់បុកខ្ញុំហើយខ្ញុំដួលទៅលើដីហើយម៉ូតូស្កាត់ខ្ញុំខ្ញុំរមៀឡើង195.5ត្រឡប់ហើយបន្តិចទៀតទេគឺ196ហើយហើយគាត់ណាពេលដែលខ្ញុំដួលហ្នឹងម៉ូតូស្កាត់លើខ្ញុំហ្នឹងគឺគាត់ណាអត់មានមកដោះស្រាយខ្ញុំអត់មានមកជួយលើកខ្ញុំអត់មានមកថាចាយកាត់អីទេអត់មានទេគាត់មកឈរហើយគាត់ថាចង់ងាប់មិនងាប់ទៅអញអត់ខ្វល់ហើយគាត់យកលុយហ្នឹងមកទិញក្បាលខ្ញុំទៀតគាត់អត់មានមកដោះស្រាយខ្ញុំទេ អឺ គាត់ឲ្យអ្នកដតីមកដោះស្រាយនឹងខ្ញុំ ចឹង ចាហើយគាត់យកលុយទិញក្បាលខ្ញុំទៀតក្បាលខ្ញុំមិនមែនក្បាលណាកាំងក្បាលតុកតាដែលដកចេញបានទេដកចេញយកចូលបានទេចា អូចឹងអូន ចាខ្ញុំចង់ឲ្យគាត់មកដោះស្រាយនឹងខ្ញុំឲ្យមកសុំទោសខ្ញុំគាត់មកដោះ អូនឈប់សិនអង្គុយឡើងនឹងទៀតឈឺគូដាក់ដូរឬរងបានលើមកអូននិយាយមក ខ្ញុំណាចង់ឲ្យគាត់មកដោះស្រាយនឹងខ្ញុំខ្ញុំកូនស្រីពួកឯងមកនេះមកនេះពូខ្ញុំកូនស្រីតើខ្ញុំចិត្តតិចពួកឯងមកនេះមកសុំទោសខ្ញុំតែមួយម៉ាត់ទៅគឺចាប់គ្នាហើយហើយចាំបាច់ពួកឯងមកដោះគាត់អត់មានជួយលើកខ្ញុំទេចេះ ចាអូ គាត់មកដល់ឈើញាក់ញាក់ចេះគាត់ធ្វើចេះចង់ងាប់មិនងាប់ទៅអញអត់ខ្វល់អញអត់លើកចង់ងាប់មិនងាប់ទៅឥឡូវអស់ម៉ានមកអញចេញលុយឲ្យអស់ម៉ានគាត់មកដល់គាត់និយាយចឹងហ្មង អូចឹង ក្នុងនាមគាត់ជាកូនប្រុសគាត់ដើមទ្រូងបានហាត់នឹងមកសុំទោសខ្ញុំទេនេះខ្ញុំខ្នាញ់អាត្រង់នេះគាត់ឈរជ្រុតឆ្កេះចឹងហ่ะ ចឹង ហើយទាំងដែលម៉ូតូដួលស្កាត់លើខ្ញុំហ่ะហើយខ្ញុំរមៀ5 6ដុល្លារគាត់អត់មានជួយលើកខ្ញុំទេ ហើយអូនមានអីចុះ អត់អីទេខ្ញុំអត់ខ្ញុំអត់អីទេតែអ្វីដែលសំខាន់គឺខ្ញុំចង់ឲ្យគាត់មកសុំទោសខ្ញុំ អញចង់អញចង់សុំទោសអញចង់ដោះស្រាយទុកឲ្យវាសំភឺបែកពោះមាត់ទៅ រឹងក្បាលរឹងក្បាលដូចដែកថែបម៉ាក់វី គាត់មកសុំទោសខ្ញុំនោះគាត់ឈរនៅកន្លែងនោះវេកាមេរ៉ាទៅនោះគាត់ឲ្យអ្នកដតីមកដោះស្រាយខ្ញុំខ្ញុំខ្ញុំខ្នាញ់អាត្រង់ហ្នឹងខ្ញុំខ្នាញ់មែនស្គាល់ខ្ញុំចិត្តតិចព្រោះឯងមកសុំទោសខ្ញុំឲ្យលឿនខ្ញុំនៅនេះព្រោះឯងណាកូនប្រុសដើមទ្រូង5ហាត់ណាទូជីកង់ពាក់ស្លាកលេខ1 2 3 4 5 6 7 8 9 10ខ្ញុំចង់ឲ្យគាត់មកសុំទោសខ្ញុំនៅនេះក្នុងនាមខ្ញុំជាកូនស្រីហើយព្រោះឯងជាប្រុសតាមទ្រូង5ហាត់ត្រូវមកសុំទោសខ្ញុំខ្ញុំអត់ត្រូវការទឹកលុយទឹកអីទេខ្ញុំអត់ត្រូវការ ហ្មងអូន ចាខ្ញុំអត់ត្រូវការណាគេមកដោះស្រាយជំនួសគាត់ទេខ្ញុំត្រូវការឲ្យគាត់មកសុំទោសខ្ញុំតែមួយម៉ាត់ទៅគឺចប់តែម្ដងរឿងហ្នឹង 100អត់យកហ្មងអូនគេឲ្យ ចាគឺខ្ញុំអត់យកទេតែគាត់នៅឈរអឺខ្ញុំខ្ញុំខ្នាញ់មែនតើខ្ញុំខ្នាញ់អាគាត់ឈរចេះហឹមស្បែកជើងខ្ញុំហ្នឹងណាខ្ញុំសើមែនតើខ្ញុំចង់ទៅដាក់កម្ដៅមាត់គាត់ហ្មង ចឹងហ្មងអូន ចេះ រឿងហេតុការណ៍កង់បុកម៉ូតូមិនទាន់ចប់ដាច់ស្រេចទេហើយវីដេអូនេះគ្រាន់តែខ្ញុំសម្ដែងលេងឲ្យពុកម៉ែបងប្អូនអរគ្នាបានទស្សនាលេងនោះទេកុំប្រកាន់នឹងខ្ញុំអីហើយវីដេអូនេះឧបត្ថម្ភធំដោយ Skinny Skinny ជាផលិតផលរបស់សហរដ្ឋអាមេរិកហើយ Skinny ជាគ្រាប់ធម្មជាតិសុទ្ធញ៉ាំទៅប៉ះពាល់ដល់សុខភាពយើងនៅខាងខាងមុខទេវាជួយសម្រក់គីឡូយើងយឺតយឺតតាមបែបធម្មជាតិដូចយើងហាត់ប្រាណជារៀងរាល់ថ្ងៃអញ្ចឹងហើយ Skinny វាជួយសម្រួលដល់ការបន្ទោបងរបស់យើងជួយយើងគេលក់ស្រួយជួយសម្រួលសម្ពាធឈាមជួយគ្រប់គ្រងរ៉ាសេរ៉យនៅខាងខ្លួនកាត់បន្ថយ stress បងញ៉ាំមួយចំណិតតូចមិនពេលដែលបងបងចូលគេងជារឿយៗមួយទឹកមួយកែវហើយ skinny ពេលដែលបងមកប្រាប់ប្រាស់អស់បងមកក៏បោះសបកនេះនេះចោលផ្សោបាន5យក skinny ថ្មីមួយទៀត ពុកម៉ែបងប្អូនអរគ្នានិយាយទៅសម្លេងជំនុកអីសារបស់យើងគឺខាឯកទេសប្របាទមុនមកប្របាទមុនគ្រប់ភេទមិនថាមិនតូចមិនធំមិនក្បាលខ្មៅមិនកន្ទុះហើយវាថែមទាំងជួយជំរុះកោសិកាចាស់ចាស់មិនដល់កោសិកាថ្មីថ្មីវាថែមទាំងជួយជំរុញចិត្តរលរបស់យើងទៀតថែមទាំងជួយជំរុះកោសិកាចាស់ចាស់មិនដល់កោសិកាថ្មីថ្មីទៀតបងបងហើយបងបងកុំយកច្រឡំថាសម្លេងជំនុកអីសារបស់យើងគឺជាសម្លេងរួម make up មែនតើបងបងសម្លេងជំនុកអីសារបស់យើងគឺជាសម្លេងព្យាបាលមុនគ្រប់ភេទហើយសម្លេងជំនុកអីសារបស់យើងគឺផលិតតាមរូបមន្តសង្ដាររបស់ជប៉ុនហើយបើសិនជាបងបងចង់បានសម្លេងជំនុកអីសានិង skin នេះយកទៅប្រើប្រាស់បងអាចរកតាមផ្សារតាមតូចមានលក់ទីកន្លែង ឬក៏ឆាត់ទៅភ័យរៀមនៅខាងលើនេះបាន ប